តាមរយៈក្រសួងពាណិជ្ជកម្មបានប្រកាសឲ្យដឹងកាលពីថ្ងៃទី17ខែឧសភានេះថាតម្លៃលក់រាយព្រេងឥន្ទនៈសម្រាប់អនុវត្តតាមម្ដាស្ថានីយ៍ចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2021នេះដោយសាំងធម្មតាត្រូវលក់តម្លៃ3800រៀលក្នុង1លីត្រនិងព្រេងម៉ាសុតលក់ក្នុងតម្លៃ3400រៀលក្នុង1លីត្រ ដោយយោងតាមសេចក្តីប្រកាសខាងលើនេះយើងឃើញថានៅតាមបណ្ដាតរាងស្ថានីយ៍ប្រេងឥន្ធនៈនានានៅទូទាំងប្រទេសគឺបានដាក់លក់ក្នុងតម្លៃ3800រៀលក្នុង1លីត្រសម្រាប់ xăng ធម្មតា3400រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូត4300រៀលក្នុង1លីត្រសម្រាប់ xăng សុភីនិង2000រៀលក្នុង1លីត្រសម្រាប់ហ្គាស អ so, ្នកគ្រ <Parents> ប <babbage sparklyTC> ់គ្រងណាមដាស្ថានីប្រេងឥន្ធនៈនីមួយៗបានដឹងថាស្ថានីយ៍ទូទៅគឺលក់ក្នុងតម្លៃនេះដូចគ្នាទាំងអអស់ដោយអនុវត្តតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មដែលបានចុះផ្សាយការិយាថ្ងៃទី17ខែឧសភាឆ្នាំ2021នេះ ដោយក្រសួងបានប្រកាសថាតម្លៃមាត់សុំប្រេងឥន្ធនៈដែលលើទីផ្សារអន្តរជាតិចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2021នឹងត្រូវកក់ក្នុងតម្លៃ3960រៀលក្នុង1មីលីលីត្រសម្រាប់ xăng ធម្មតានិង3560រៀលក្នុង1មីលីលីត្រសម្រាប់ប្រេងម៉ាស៊ូត ហើយនៅក្នុងសក្តីជូនដំណឹងរបស់ក្រសួងនេះដែរបានដឹងថាដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជននឹងដែលមានការរួមចំណែកពីក្រុមហ៊ុនចៃចាយប្រេងឥន្ធនៈនៅកម្ពុជាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្្រាច់បញ្ចុះដំណ ্লাই លុររីប្រេងឥន្ធនៈនៅកម្ពុជាចំនួន4សេនដុល្លារទៀតក្នុង1លីត្រផងដែរ ដូចស្នេថ្លៃលក់រាយប្រេងឥន្ធនៈទៅទូទាំងប្រទេសសម្រាប់អនុវត្តចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2021នេះនឹងលក់ត្រឹមតែ3800រៀលក្នុង1លីត្រសម្រាប់ផ្សាំងធម្មតា3400រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូត4300រៀលក្នុង1លីត្រសម្រាប់ផ្សាំងសុភា ដូចស្នេបប្រៀបធៀបតម្លៃកាលពីថ្ងៃទី1ដល់ថ្ងៃទី15ខែឧសភាគឺសាំងធម្មតាឡើង50រៀលក្នុង1លីត្រនិងប្រេងម៉ាស៊ូតឡើង100រៀលក្នុង1លីត្រ